បាទសូមគោរពជំរាបសួរប្រិមិត្តជាទីមេត្រីកញ្ញាអ៊ីវ៉ាដឹកដៃបរិសម្នាក់ទៅលេងខេត្តសៀមរាបមិនបង្ហាញមុខថ្មីថ្មីនេះតារាចម្រៀងសាន់ដេកញ្ញាខិនស្រីនាតហៅអ៊ីវ៉ាបានបណ្ដើរប្រុសម្នាក់ទៅកំសាន្តគយគុណប្រាសាទអង្គរវត្តនៅខេត្តសៀមរាបប៉ុន្តែអ្វីដែលចម្លែកនោះអ៊ីវ៉ាមិនហ៊ានកៀកកាយបរិសនោះដោយបើកចំហឡើយហើយសូមបីតែថតរូបក៏នាងមិនហ៊ានដែរគឺយក sticker បាំងមុខប្រុសនោះចិត្តមិនឲ្យគេស្គាល់ទេមិនតែប៉ុណ្ណោះបន្ទាប់ពីនាងបង្ហោះបានតែប្រមាណនាទីក៏លុបវិញភ្លាមប៉ុន្តែតាមអ្នកស្និតអ៊ីវ៉ាបានបង្ហើបឲ្យដឹងថាមូលហេតុដែលតារាសាច់សក់ខ្ចីរូបនេះមិនចង់ឲ្យអ្នកស្គាល់បរិសរូបសង្ហាដែលរួមដំណើរជាមួយនាងនោះព្រោះប្រុសនោះជាមនុស្សពិសេសដែលអ៊ីវ៉ាកំពុងតែមើលចិត្តថ្លើមគ្នាការដែលអ៊ីវ៉ាមិនហ៊ាននាំបរិសសង្ហាទៅដើរលេងបន្ទាប់ពីមុននោះឪពុករបស់នាងលោកអ៊ូវ៉ាវបានប្រកាសថាលោកចង់ឲ្យកូនស្រីយកប្តីឲ្យកាន់តែឆាប់កាន់តែល្អព្រោះនឹងបានជំនួសតែជើងលោកពិសេសគឺការបើកបានជូននាងទៅច្រៀងសម្ដែងគ្រប់ខេត្តក្រុងលោកវ៉ាវថែមទាំងថាលោកមិនខ្លាចកូនស្រីមានប្តីធ្លាក់កោតច្រៀងទៅលែងល្បីនោះទេគឺលោកមានតែធ្លាប់ឲ្យយោបល់កូនថាកុំនៅយូរពេកមិនល្អទេហើយលោកបានផ្ដល់សិទ្ធឲ្យនាងជ្រើសរើសគូស្រករដោយខ្លួនឯងដល់ទៅ60បាទដល់ទៅ 60% ខណៈលោកសុំតែ 40% ជាអ្នកសម្រេចតាមក្រោយប៉ុណ្ណោះប៉ុន្តែលោកវ៉ាវបានបញ្ជាក់ថាចិត្តលោកគឺចង់បានកូនប្រសាជាបរិសវ័យចំណាស់មិនមែនចង់បានក្មេងក្មេងទេព្រោះវ័យចំណាស់គេចាស់ចិត្តចាស់គំនិតល្អជាងក្មេងដោយឡែកតារាចម្រៀងអ៊ីវ៉ាបែរជាថាមិនទាន់ចង់បានប្រិយឡើយហើយឆ្នាំនេះទៅ27ឆ្នាំចាំឆ្នាំក្រោយអាយុបាទចាំដល់អាយុ30ឆ្នាំទៅនាងគិតគូចង់រៀបការការមិនទាន់បានបង្ហាញមុខបរិសនោះជាចំហបញ្ជាក់ថាកញ្ញាអ៊ីវ៉ាមិនទាន់ច្បាស់លាស់ជាមួយបរិសនោះឡើយតែនេះជាសញ្ញាថ្មីមួយបង្ហាញថាបេះដូងនាងចាប់ផ្ដើមបើកទទួលយកស្នេហ៍ថ្មីក្រោយមិនអាចសះសាស្នេហ៍ចាស់ជាមួយលោកថកែក្លឹបនិងហាងមិនចាំនៅខេត្តសៀមរាបបានបាទលោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាអ៊ីវ៉ាដែលមិនបានបង្ហាញមុខបរិសម្នាក់ដែលបានដើរលេងនៅខេត្តសៀមរាបជាមួយនាងទេបាទបាទសូមអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា